ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀបធ្វើនំ Galette du Roi គឺជានំរបស់នៅប្រទេសអឺរ៉ុបចា៎គឺងាយស្រួលធ្វើហើយឆ្ងាញ់ខ្ញុំដាក់យ៉ាងយូរបន្តិចសម្រាប់គេញ៉ាំពេលនំដាច់ឆ្នាំចា៎ឆ្នាំសកលគឺនំហ្នឹងគេដាក់ញ៉ាំមានគ្រឿងផ្សំដូចតទៅនេះខ្ញុំធ្វើគេហៅថាខែមប៉ាទីសៀស្ករវាយចូលគ្នារួចនឹងម្សៅពុតច្បងចូលគ្នាសក់រួចដាក់ទឹក10គូយើងកម្ដៅអ៊ុនៗតិចហើយយើងចាក់ចូលពាក់កណ្ដាលសិនរួចយើងកូរឲ្យលាយចូលគ្នាសក់យើងកូរឲ្យសក់កុំឲ្យមាននៅគ្រាប់ដុំៗបងប្អូនលើភ្លើងដុតភ្លើងនិងកូរបន្តទៅទៀតយើងកូររហូតកុំឲ្យខ្លោចខាងបាត់ឆ្នាំគួយមានជាតិម្សៅហើយរហូតហើយដូច្នេះយើងកូររួចហើយយើងកូរទៅតែឡើងខាប់អញ្ចឹងបងប្អូនបន្តរហូតខាប់ទៅបន្តទៅទៀតរួចយើងបិទភ្លើងលើកចេញហើយនៅទៅកូរបន្តទៅទៀតចា៎កូរបានខាប់ប៉ុណ្ណេះរួចទៅហើយយើងកូរអស់ចិត្តណាចំហាយក្តៅមកស្ទុះក្រម៉ៅយើងដាក់ប៊ឺយើងនៅតែក្តៅប្រហែលនៅ 50% 50 អង្សាយើងដាក់ប៊ឺចូលនិងកូរបន្តទៀតកូរឲ្យចូលសព្វមែនទែនរួចទៅហើយសម្រាប់គ្របម្ហូបហ្នឹងគ្របដាក់ទុកឲ្យត្រជាក់បន្តិចនៅខាងក្រៅសិនប្រហែលជា30នាទីរួចមកយើងយកទៅដាក់ក្នុងទូទឹកកកដាក់ទូទឹកកកប្រហែលជា30នាទីដែរហើយបន្តមកទៀតយើងធ្វើខែណាម៉ងហ្នឹងគឺយកអាម៉ង120ក្រាមនិងប៊ឺ100ក្រាមប៊ឺយើងទុកនៅខាងក្រៅទូទឹកកកឲ្យឡើងយ៉ាងរលាយរួចទៅហើយដើម្បីស្រួលច្បាស់នេះខ្ញុំទុកឲ្យបានយូរម្ល៉េះហើយអត់សូវទន់ណាបងប្អូនខ្ញុំទុកប្រហែលជា1ម៉ោងអីហ្នឹងគឺស្រួលទេយើងច្បាច់ជាមួយនឹងម្សៅអាម៉ុនហ្នឹងឲ្យចូលសព្វគ្នារួចទៅហើយឡើងអញ្ចឹងទៅបងប្អូននិងបន្តមកយើងយកស្ករគេហៅស្ករក្លាស់ហ្នឹងណានឹងជាជាតិម្សៅក៏ប៉ុន្តែជាស្ករទេចា៎រួចយើងដាក់ច្របល់បន្តទៅទៀតឲ្យចូលសព្វឲ្យចូលជាតិសព្វឲ្យលែងឃើញម្សៅស្ករបន្តមកទៀតយើងយកពងមាន់មួយគ្រាប់វាយឲ្យឡើងសព្វចូលគ្នាសិនចូលនឹងអាម៉ុនរបស់យើងដែលលាយសក់នឹងរួចហើយនឹងច្បល់បន្តទៅទៀតយើងច្បល់ឲ្យសក់អញ្ចឹងរួចទៅហើយរួចយើងដាក់ចូលចានយើងដាក់ចាននឹងកណ្ដាលហ្នឹងយើងគ្របនឹងកៅស៊ូសម្រាប់គ្របម្ហូបណាដាក់ចូលក្នុងទូទឹកកករយៈពេល30នាទីនេះជារបស់ដែលយើងរៀបចំរួចអស់ហើយបងប្អូនដូច្នេះមានបាត់ស្វេតទេ2
patricia នឹងមាន fail មួយអាហ្នឹងសម្រាប់ចូលនំយើងនិងពងមាន់ក្រហម2គ្រាប់បន្តមកយើងលាយចូលគ្នា crème patricia និង crème almond ច្បល់ចូលគ្នាម្ដងទៀតជាការស្រាតហើយយើងត្រូវដាក់ទៅចូលក្នុងថងមួយហើយខែដួយគឺសម្រាប់ស្រួលយើងយកទៅដាក់លើហ្វិតពេកដាក់ហ្វេតេរបស់យើងបងដាក់អញ្ចឹងណាបងណាអានេះសម្រាប់ហ្នឹងកន្លែងធ្វើនំហ្នឹងគឺគេលក់ឲ្យចាយើងដាក់អីចិត្តយើងមានឬយើងដាក់ចាក់ចូលតាមចិត្តយើងសិតចង់ក៏បានដែរបងប្អូនខ្ញុំធ្វើអញ្ចឹងតែបងប្អូនធ្វើមិនស្រួលខ្លួនឯងក៏បានដែរចារួចហើយដាក់ទូទឹកកករយៈពេលប្រហែលជា30នាទីទៀតបងប្អូនហើយបន្ទាប់ដូច្នេះយើងដាក់ស្វ័យទេយើងនេះហើយយើងយកអាប៉ុកទឹកចេះហ្នឹងអាស៊ុំដាក់សាច់មើលហើយយើងស្រួលដាក់ខែមួយម៉ោងយើងចំកណ្ដាលកុំឲ្យខុសវាអីអញ្ចឹងទៅបងប្អូនយើងដាក់អញ្ចឹងទៅចាព្រោះខែមួយម៉ោងយើងរៀងទន់អញ្ចឹងយើងធ្វើថ្នមផងបាយផងវាចាំរួចហើយខាងហ្នឹងបងប្អូនយើងតាមយើងដាក់ប៉ាត់ស្វ័យទេមកពីលើទៅដើម្បីស្អិតជាប់ចាអញ្ចឹងបងប្អូនដាក់ថ្នមដាក់ស្មើគ្នារួចយើងទាញឲ្យស្មើជិតគ្នាយើងធ្វើឲ្យចេញខ្យល់ឲ្យអស់បងប្អូនតែយើងធ្វើដូចគូចានអញ្ចឹងបងប្អូនណាចានអញ្ចឹងរួចហើយយកដៃយើងស្កត់ខាងឲ្យឡើងហាប់យ៉ាងទៅចាបន្តមកយើងបត់ទៅជាបន្តិចដើម្បីកុំឲ្យពេលឆ្អិនទៅប៉ាត់អាម៉ងយើងហៀចេញហើយបន្តមកទៀតយើងយកដាក់ទូទឹកកកប្រហែលជា20នាទីបងប្អូនហើយយើងលាយពងមាន់ក្រហមយើងទុកលាបពីលើដូច្នេះយើងយកចេញមកហើយដាក់ទូទឹកកកឲ្យយើងកកបន្តិចដើម្បីឲ្យរឹងបងប្អូនហើយបន្តមកទៀតយើងយកមកដាក់ចេះយើងផ្កាប់យកចានមួយគ្របពីលើចឹងទៅហើយផ្កាប់ដាក់ទៅលើថាសដែលយើងត្រូវយកដាក់ចូលហ្វូចាប៉ុណ្ណេះជាការស្រេចហើយលាបពងមាន់ក្រហមណាពីលើពងមាន់លឿងណាលាបឲ្យសព្វពេញហ្នឹងទៅបងប្អូនហើយបន្តមកទៀតយើងយកទៅដាក់ទូទឹកកកប្រហែលជា30នាទីបងប្អូនបន្ទាប់យើងលាបរួចហើយលើកយកមកវិញលាបម្ដងទៀតនៅពងមាន់ដែលយើងសល់ហើយយើងយកឆើចាក់ថ្មិញហ្នឹងចុចពីលើចឹងទៅដើម្បីយើងធ្វើកវិសឲ្យមានដូចជាស្លាបឈើឬក៏គំនូរអ្វីមួយដែលយើងចង់ឲ្យស្អាតទេបងប្អូនចង់គូជារូបអីក៏បានដែរនៅលើនំយើងហ្នឹងពេលឆ្អិនទៅល្អមើលតែម្ដងចាយើងធ្វើបន្តរហូតដល់ទៅពេញទំហំនំតែម្ដងពីលើហ្នឹងទៅឈឺចាក់ថ្មិញចាក់ក្លងរុនអញ្ចឹងបងប្អូនដើម្បីឲ្យចេញចំហាយពេលឆ្អិនទៅអាប៉ោមវាធ្វើចេញចំហាយកុំឲ្យនំយើងហិតទៅប៉ោមធំទៅស្អាតបែកឬក៏ហៀចេញមកបាត់របស់យើងនេះខ្ញុំដុតហ្វូកម្ដៅហ្វូរួចហើយ190ដឺក្រេនិងដាក់ដុតនឹងរយៈពេល10នាទី
នេះយើងមិនថយទៅទៀត170ដឺក្រេយើងថយរួចយើងដាក់40នាទីទៅមុខទៀតហើយបន្តមកហើយក្រោយ40នាទីមកឡើងឆ្អិនអញ្ចឹងណាបងប្អូនយើងយកទឹកស៊ីរ៉ូយើងធ្វើទឹកស៊ីរ៉ូខ្ញុំភ្លេចប្រាប់អញ្ចឹងទឹកស៊ីរ៉ូហ្នឹងហើយខ្ញុំនៅសរសេររូបមន្តនៅខាងក្រោមទៀតបងប្អូនហើយគ្រឿងផ្សំយើងលាបពីលើសក់អញ្ចឹងទៅដើម្បីឲ្យរលោងល្អមើលរួចយកទៅដាក់ចូលក្នុងហ្វូយើងដែលក្តៅតាមពិតយើងបិទភ្លើងបិទហ្វូហ្នឹងណាតែពេលហ្វូយើងនៅបិទវាទៅហ្នឹងគឺនៅក្តៅដដែលយើងដាក់ប្រហែលជា1នាទីទៀតបងប្អូនដើម្បីឲ្យឡើងពណ៌ក្រហមល្អតែម្ដងចាដូច្នេះអរគុណច្រើនបងប្អូនដែលតាមទស្សនាវីដេអូរបស់ខ្ញុំនឹងជួបគ្នានៅវីដេអូថ្មីទៀតចាបើបងប្អូនពេញចិត្តសូមឲ្យមេដៃមួយឬក៏ឲ្យ comment មកនាងខ្ញុំនឹងសប្បាយរីករាយឆ្លើយទៅបងប្អូនវិញណាអរគុណជម្រាបលាជួបគ្នានៅវីដេអូថ្មីទៀត